បាទអញ្ចឹងសម្រាប់សមាជិកថ្មីរបស់បងប្អូនខ្មែរក្រមរបស់យើងគឺរៀបចំក្នុងការចេញដំណើរទៅមួយគ្រឿងទៀតឯងពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់មួយគ្រឿងនេះហើយគឺជាទូកលងរបស់វត្តសិរីជុំបឹងតុនសាដែលស្ថិតនៅក្នុងស្រុកបៃឆៅខេត្តឃ្លាំងនៃទឹកដីបងប្អូនខ្មែរក្រមរបស់យើងណាដែលទើបតែផលិតហើយមួយរួចរាល់ 100% នៅក្នុងពេលថ្មីនេះដែរទេអញ្ចឹងនេះគឺជាសកម្មភាពក្រុមការងារកំពុងតែរៀបចំក្នុងការចេញដំណើរទៅហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ្នកខាងខ្មែរក្រមរបស់យើងគឺចាំទទួលយកសមាជិកថ្មីរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាផងហើយសម្រាប់ទូកលងមួយគ្រឿងនេះគឺជាស្នាដៃផលិតរបស់បងប្រុសពូស៊ីមហងណាពុកម៉ែបងប្អូនអញ្ចឹងបើយើងនិយាយអំពីរូបរាងគឺពិតជាស្អាតមិនធម្មតាទេជាពិសេសក្បាលនិងកំសៃគឺវាមិនហាត់ខ្ពស់ពេកទេនៅពេលដែលយើងដាក់ចំណុះពេញទៅគឺវាអាចនឹងរាងស្អាតល្មមអីពុកម៉ែបងប្អូនចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេអេដមានសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងអេដមានសូមអរគុណសូមជម្រាបលា